ចាប់តាំងពីចុងសក់ដល់បាតជើងនេះវាមានធាតុ6ត្រត្រង់នៅក្នុងហ្នឹងតែធាតុ6ត្រត្រង់ក្នុងហ្នឹងហើយស្អីទៅជាធាតុណាធាតុមានន័យថាសភាវៈដែលត្រត្រង់ទុកនៅធម្មជាតិរបស់ខ្លួនឲ្យតាំងនៅរក្សាធម្មជាតិនៃខ្លួនឲ្យតាំងនៅប្រកបនឹងធាតុឬក៏ប្រែពាក្យនៃងាយយល់ថាធាតុគឺជាសភាវៈត្រត្រង់ណាធាតុជាសភាវៈត្រត្រង់អញ្ចឹងធាតុនេះដែលវាជាសភាវៈត្រត្រង់ធម្មជាតិរបស់វាតាំងនៅក្នុងខណ្ឌ5របស់យើងនេះក្នុងខណ្ឌ5របស់យើងវាមាននៅជាប្រចាំហ្នឹងវាមាន6ធាតុទី1បតវ័យធាតុទី2អបោធាតុទី3តេជោធាតុទី4វាយោធាតុទី5អាកាសធាតុទី6វិញ្ញាណធាតុណាមាន6ធាតុអបោអឺបតវ័យធាតុធាតុដីធាតុដីប្រកបនៅក្នុងខណ្ឌ5របស់យើងធាតុដីដោយញែកជា2ធាតុដីហ្នឹងណាធាតុដីមួយគេហៅធាតុដីជាសសម្ភារៈធាតុដីមួយគឺជាសភាវៈយល់ទេមានពីរធាតុដីហ្នឹងធាតុដីជាសសម្ភារៈធាតុដីជាសភាវៈនៅក្នុងអត្តភាពរបស់យើងធាតុដីជាសសម្ភារៈមានន័យថាវាផ្ដុំដោយវត្ថុផ្គុំគ្នាសម្ភារៈផ្ដុំចូលគ្នាបតវ័យធាតុដែលផ្ដុំក្នុងកាយរបស់យើងនេះមានប្រមាណមាន20កេសាលោមាអ្នកខាតន្តាតចោនេះទៅនិយាយសូត្រដល់ថ្ងៃដូចធ្លាប់រៀនគេសាសក់លោមារោមអ្នកខាក្រចកតន្តាថ្មិញតចោស្បែកម៉ាំងសាំងសាច់អាហារោសរសៃអដ្ឋិឆ្អឹងអត្តមិញចាំងខួរក្នុងឆ្អឹងវៈកាំងតម្រងប៉ាសាវៈហតយ៉ាងបេះដូងយកណាំងថ្លើមកឡោមកកាំងវាវពះកាំងក្រពះពផាសាំងសួតអន្តតាំងពវៀនធំអន្តកណាំងពវៀនតូចឧតរិយ៉ាងអាហារថ្មីករិយសាំងអាហារចាស់មត្តកេមត្តឡងកាំងខួរក្នុងក្បាល20ហ្នឹងគេហៅស័កសម្ភារៈនៃបឋវីយល់ទេហើយមានក្នុងខ្លួនយើងទេបើមិនជឿថាមានដកមួយចេញមួយចេញមកអត់អាលាយខ្លួនហ្នឹងមកឲ្យវាដឹងថាវាមានពិតប្រាកដក្លាហានដកទេណាដកភើចមួយមួយមកអើតដកមកនៃផ្ទះអញ្ចឹងតដកតសមួយអាលំឡើយមែនទេអាអញ្ចឹងស័កសម្ភារៈរបស់ផ្ទះវាមានសសរវាមានចណ្ដាវាមានផ្ទងមានផ្លានមានធ្នឹមមានរតមានអីហ៊ានតដកមួយចេញមកបញ្ហាឡើយហ្នឹងមែនទេអាអញ្ចឹងកាយរបស់យើងនឹងស័កសម្ភារៈកាយរបស់យើងនឹងដូចគ្នាអញ្ចឹងអញ្ចឹងបតវ័យធាតុអាហ្នឹងគេហៅស័កសម្ភារៈបតវ័យយល់ទេអញ្ចឹងមួយទៀតសភាវៈគឺសំដៅទៅលើលក្ខណៈរបស់ធាតុដីគឺរឹងធ្ងន់នេះអារឹងអាធ្ងន់ហ្នឹងគឺជាសភាវៈលក្ខណៈរបស់បថវ័យបថវ័យធាតុចឹងរៀនស្គាល់បន្តិចបន្តិចទៅឲ្យស្គាល់ខ្លួនឯងខ្លះណាដើរស្ពាយតែខណ្ឌ5បើមិនស្គាល់ខណ្ឌ5ខ្លួនឯងស្អីខ្លះមែនទេអាម្នាក់ម្នាក់ដើរតែស្ពាយទាំងយប់ទាំងថ្ងៃក៏មិនដឹងខណ្ឌ5ខ្លួនឯងមានស្អីខ្លះអញ្ចឹងរៀនយល់បន្តិចបន្តិចទៅដើម្បីកុំឲ្យខណ្ឌ5ហ្នឹងវាធ្វើទុកពេកនឹងអញ្ចឹងដល់ទី2អបោធាតុអបោធាតុគឺធាតុទឹកញែកចេញជាពីរដូចគ្នាជាសសម្ភារៈអបោនិងសភាវៈអបោ អាសភាវៈអាប៉ោហ្នឹងគ្រូនិយាយរឿយរឿយហើយគឺសំដៅទៅលើរាវជ្រាបសើមហ្នឹងគឺជាសភាវៈរបស់អាប៉ោជាលក្ខណៈធាតុទឹកដល់និយាយអំពីសសម្ភារៈរបស់ធាតុទឹកមានអីខ្លះក្នុងខ្លួនរបស់យើងបតតាំងប្រមាត់សេមហាំងស្លេះពពកខ្ទុះលោហិតាំងឈាមសេតូញើមេតោខ្លាញ់ខាប់អសពទឹកភ្នែកវក្សាខ្លាញ់រាវខេឡោទឹកមាត់សង្ឃានិកាទឹករំអិលលក្សិកាលក្សិកាទឹករំអិលសង្ឃានិកាទឹកសម្បោខេឡោទឹកមាត់វក្សាខ្លាញ់រាវអសពទឹកភ្នែកបីទៀតសេតូញើសមេតូខ្លាញ់ខាប់សេមហាំងស្លេះខ្ទុះរហូតទៅដល់មត្តកេតមត្តឡង្កាអាហ្នឹងធាតុដីទេបតតាំងហ្នឹងគឺធាតុទឹកប៉ុន្តែធាតុទឹកខាងដើមហើយម៉ត់តន្តេទឹកម៉ូតស្អីទៅទឹកម៉ូតទឹកនោមណាពាក្យថតថាម៉ត់ម៉ត់តាំងទឹកម៉ូតទឹកម៉ូតហ្នឹងគឺសំដៅទៅលើទឹកទឹកនោមហ្នឹងឯងអញ្ចឹងគេធាតុទឹកអីហើយមានក្នុងខ្លួនយើងទេមានហ្នឹងគឺជាលក្ខណៈជាសសម្ភារៈរបស់អបោធាតុដល់តែលក្ខណៈរបស់អបោធាតុគឺរាវជ្រាបជ្រាបសើមអញ្ចឹងញែកជាពីរហ្នឹងដល់តែតេជោធាតុតេជោធាតុក៏មានពីរដូចគ្នាដែរណាតេជោធាតុមានពីរដែរទី1តេជោធាតុដែលប្រកបដោយសន្តានជាលក្ខណៈមួយទៀតប្រកបដោយសភាសភាវៈសន្តានលក្ខណៈរបស់តេជោធាតុធាតុភ្លើងភ្លើងញ៉ាំងកាយឲ្យក្តៅភ្លើងញ៉ាំងអាហារឲ្យររលួយភ្លើងញ៉ាំងកាយឲ្យត្រុតទ្រោមភ្លើងញ៉ាំងកាយឲ្យក្តៅក្រហល់ក្រក្រហាយមានក្នុងខ្លួនយើងទេរាល់ថ្ងៃតអត់ធាតុភ្លើងហ្នឹងខ្មោចឥឡូវនោះមែនទេមើលអ្នកដែលខ្សោយធាតុភ្លើងស្លេកដូចគេខ្លះសេតកអញ្ចឹងមែនទេហើយអ្នកស្លាប់ភាគច្រើនអាចារ្យស្ទាបចាប់ដៃចាប់ជើងឲ្យតែតិចអត់ស្រួលហ៎មែនទេហ៎តផនមែនទេអាចារ្យយោគីហាតែតិចតិចដូចអត់សូវស្រួលហើយមែនទេបាត់ធាតុភ្លើងអត់ស្រួលហើយខ្សោយហើយអញ្ចឹងកាយរបស់យើងនេះបើអត់មានធាតុភ្លើងនឹងទេអត់បានទេហើយអាហារដែលយើងបរិភោគឆាន់ហូបរាល់ថ្ងៃចូលក្នុងកាពះពោះវៀនហ្នឹងណាដែលរាល់ថ្ងៃហ្នឹងដែលវាកម្លោចចេញមកជាលិមួកហ្នឹងគឺដោយសារភ្លើងធាតុវាដុតនៅខាងក្នុងហ្នឹងយល់ទេបើភ្លើងអញ្ចឹងបានអ្នកខ្លះភ្លើងធាតុខ្សោយទៅជាបញ្ហាក្នុងពោះណាកាពះធ្វើទុកពោះវៀនធ្វើទុកហ្នឹងកាពះហ្នឹងគឺវាកាន់អាហារហ្នឹងមានអាតេជោធាតុនៅក្នុងហ្នឹងគឺជួយដុតកំកម្លោចបើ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 អត់មានអាតេជោធាតុហ្នឹងទេហូបប្រមាណនៅក្នុងហ្នឹងប៉ុណ្ណឹងឯងចេញមកប៉ុណ្ណឹងដដែលអត់មានរលាយអីទាំងអស់ទេអញ្ចឹងគឺដោយសារតេជោធាតុជួយដុតកម្លោចបក់ផាត់ក្នុងហ្នឹងមួយទៀតតេជោធាតុគឺធ្វើឲ្យក្តៅអន្ទះអន់អន្តែងដល់ក្តៅខ្លាំងពេកទៅម៉េចមិនតែមុជទឹកទេតែដាក់ថ្នាំអាក្តៅក្រៅអានោះមុជទឹកប៉ុន្តែអាក្តៅខ្លួនឯងហ្នឹងគឺត្រូវតែលេបថ្នាំបញ្ចុះកំដៅមែនទេតែក្តៅខ្លាំងពេកស្វាំងភ្នែកហឹងត្រត្រជាអាហ្នឹងសិតតែភ្លើងនោះបដុតណាធ្វើឲ្យស្វាងភ្នែកហឹងត្រជាហ្នឹងតេជោធាតុ វាកម្រើកមកដុតអញ្ចឹងមកអញ្ចឹងមានប្រកបណាណាវាមានមិនក្នុងកាយយើងដឹងតែគ្រាន់យើងដឹងវាថាជាស្អីមួយទៀតវាដុតរាងកាយយើងឲ្យទ្រុឌទ្រោមអញ្ចឹងបើអ្នកណាសម្បូរធាតុក្តៅក្នុងខ្លួនច្រើនឆាប់ចាស់ជាងអាយុណាឆាប់ចាស់ក្រំគ្រាហើយធាតុភ្លើងនៅក្នុងកាយនឹងច្រើនពេលខ្លះដុតដល់អំណាចនៃចិត្តសមុទ្ឋានណាដល់ចិត្តសមុទ្ឋានមានន័យថាចិត្តនឹងវាកំហឹងក្រោតទោសៈវាជួយបន្ថែមអាភ្លើងនឹងវាមានស្រាប់ហើយអាក្រោតអាទោសៈនឹងដូចសាំងជួយបន្ថែមវាឲ្យឆេះកាន់តែខ្លាំងយល់ទេតែអញ្ចឹងធ្វើឲ្យខ្លោចអញ្ចឹងបានអ្នកខឹងច្រើននេះគឺងាយនឹងឆាប់ចាស់ស្បែកឆាប់ជ្រាវជ្រួញស្បែកស្អាប់ព្រោះឲ្យបានស្អាប់ព្រោះអាភ្លើងនឹងវាដុតយើងមើលឥឡូវដុតភ្លើងដុតកាន់តែខ្លាំងមិនទៅខ្ជូងមែនទេអាទៅខ្ជូងអញ្ចឹងចាំមើលអ្នកណាមួយឲ្យតែប្រកែខឹងច្រើនស្បែកអត់សូវភ្លឺថ្លាទេមុខមិនសូវស្រស់ទេដូចពាក្យចាស់ពីមុនគេថាមុខដូចគេចងបាញ់ហ្នឹងណាមិនម៉េចមុខគេចងបាញ់អ្នកពីដើមអ្នកអ្នកគេចងបាញ់មុខអមិនមិនដែលឃើញគេចងបាញ់មកតែអាត្មាធ្លាប់លើក្មេងៗគាត់ចាស់ចាស់គាត់និយាយអញ្ចឹងមុខឯងដូចគេចងបាញ់អញ្ចឹងនឹងធ្លាប់លើចាស់ចាស់ភូមិស្រុកអាត្មាគេចាស់ចាស់ខ្លះគាត់ជេរក្មេងៗអញ្ចឹងណាអាចងបាញ់គេមុខអមិនយើងមិនដែលតែមើលគេចងបាញ់ហ្នឹងមុខអមិនហ្នឹងណាជ្រួញចាមចូលគ្នាប៉ះគេឈឺពោះឲ្យជ្រួញចាមហ្នឹងមិនចុកពោះឲ្យទៅអត់ស្រួលខ្លួនទៅក៏គេជ្រួញចើមបានដែរមិនចាំបាច់ទៅខឹងឲ្យបានជ្រួញចើមហើយភ័យខ្លាចគេបាញ់ ភ័យខ្លាចគេបាញ់អញ្ចឹងនៅពេលណាដែលខឹងច្រើនណាវាចេញជាជាលទ្ធផលឲ្យយើងឃើញភ្លាមភ្លាមទី1គឺទឹកមុខអត់ស្រស់បោះពណ៌សម្បុរអត់ស្រស់ថ្លាធ្វើឲ្យឆាប់ចាស់ជាងអាយុធ្វើឲ្យបញ្ញាថយចុះហើយបើនៅតែសន្សំអាចិត្តខឹងចិត្តបន្ទុះរាល់រាល់ថ្ងៃទៅជាមនុស្សវង្វេងវង្វាន់វែងភាំងភាំងនិយាយស្ដីរវើរវាយអត់ដឹងក្បាលដឹងកតុយទេនឹងសត្វតែមុខសញ្ញារបស់អ្នកខឹងច្រើនហើយមិនប្រយ័ត្នណាយាយយាយអាប្រយ័ត្នវែងទឹះហ่าយល់ទេខឹងចោះអាត្មាមិនដែលបរៀនថាឲ្យឈប់ខឹងទេខឹងចោះបើខឹងតិចតិចបានហើយ យល់ទេព្រោះយើងនេះវាគ្មានដាច់ពូជខឹងទេបថុជននេះនោះអាពូជខឹងហ្នឹងឲ្យវាដាច់ថ្មោលជាសមុជឆេតនោះដល់អនាគានោះអរិយបុគ្គលថ្នាក់ទី3ហ៎ណាអញ្ចឹងខឹងក៏ខឹងចោះប៉ុន្តែខឹងល្មមល្មមបានហើយខឹងក៏ខឹងចោះប៉ុន្តែខឹងឆាប់រំងាប់ឲ្យវាទៅវិញកុំឲ្យវានៅងុំឆាប់រសាយយល់ទេបើគ្រូសួរថាគ្រូចេះខឹងទេយីអត់ឆ្លើយចេះជាងគ្រូទៀត គ្រូក៏ចេះខឹងដែរណែគ្រូក៏ចេះខឹងដែរប៉ុន្តែគ្រាន់តែគ្រូមានចិត្តអំណត់ច្រើនហើយមិនសូវបង្ហាញអាការខឹងនឹងឲ្យទៅជាទុកទោសដល់អ្នកដល់ដតីទេបើថាមើលតែចិត្តនឹងវារៀងធ្លាក់ហើយវាមិនស្រួលហើយគឺរកវិធីទប់ខ្លួនឯងភ្លាមបើមិនទៅសងំសមាធិទេគឺសងំអត់ឲ្យប៉ះទង្គិចជាមួយអីទាំងអស់នេះជាទម្លាប់របស់គ្រូបើថាឲ្យអស់ខឹងដូចគ្រូនិយាយចឹងអត់ទេទទួលស្គាល់ការពិតណាអត់មាននិយាយខ្ញុំអស់ខឹងហើយអង្គុយធေါ်ស្ងប់ខ្ញុំលែងខឹងហើយខ្ញុំបោកគេទាំងរស់អត់ចាំស្លាប់ចាំបោកទេនេះមែនទេនេះអានេះយើងត្រូវរៀនទទួលស្គាល់ការពិតអញ្ចឹង តែកាលណាយើងទទួលស្គាល់ការពិតមានន័យយើងដឹងចំណុចខ្លាំងខ្សោយរបស់យើងមនុស្សយើងកាលណាអត់ទទួលស្គាល់ការពិតគឺចេះតែធ្វើខុសបន្តហើយព្រោះអត់ទទួលស្គាល់អ្វីដែលខុសហ្នឹងអញ្ចឹងអត់ទេអញ្ចឹងយើងត្រូវទទួលស្គាល់ដូចយើងទទួលស្គាល់រូបរបស់យើងអញ្ចឹងថារូបហ្នឹងវាមិនល្អអីទេតែយើងរៀនទទួលស្គាល់អញ្ចឹងបានចិត្តយើងវាអត់សូវខ្វល់ខ្វាយជាមួយរូបហ្នឹងមិននៅសម្គាល់ថាវាល្អល្អហ្នឹងវែងជាមួយនឹងរូបហ្នឹងទៅមុខអត់រួចទេយល់ទេចឹងហ្នឹងគឺភ្លើងទោសៈហើយភ្លើងទោសៈហ្នឹងគឺវានាំទុកទោសច្រើននាំទុកទោសច្រើនណាអាហ្នឹងងាយធ្លាក់នរកមុនគេអ្នកណាចង់ទៅនរកមិនបាច់ធ្វើអីទេអង្គុយតែខឹងទៅព្រឹកខឹងងាកផឹងខឹងព្រឹកខឹងល្ងាចអូនរកបើកទ្វារ24ម៉ោងមិនបាច់ធ្វើអីទេអង្គុយតែខឹងទៅអាហ្នឹងបានគ្នាជាមួយយមរាជនិរយៈបាលអីហើយហើយបើថាមិនចង់ទៅនឹងទេកុំខឹងច្រើនពេកខឹងតិចតិចបានហើយយល់ទេចឹងហើយយើងត្រូវដាក់ផែនការឲ្យយើងខឹងខ្លួនយើងទៀតព្រោះថ្ងៃខ្លះបើមិនខឹងទេធ្វើការអត់កោតទេវាទុតមែនទេខឹងមិនអញថ្ងៃនោះធ្វើការមកអញធ្វើតលឲ្យបានឈប់ខឹងអញ្ចឹងចំណេញមែនទេអញខឹងយិនចាញ់ទិញទល់ភ្លឺមកឲ្យអត់ចេះទៀតនេះឲ្យខឹងឲ្យចម្រើនអញ្ចឹងមើលយល់ទេខឹងខ្លួនឯងអង្គុយធំបានថ្ងៃណាអាយប់ណាអង្គុយដាច់យប់មើលឲ្យខឹងអញ្ចឹងមើលអានេះបាក់ខឹងចម្រើនយល់ទេក៏មកខឹងទៅរឿងគ្នានេះអត់ចំណេញទេខឹងហើយយកខ្លួនឯងដូចគ្រូនិយាយអញ្ចឹងពេលខ្លះត្រូវខឹងខ្លួនឯងបានវាចម្រើនយល់ទេចឹងយល់ទេយាយយាយក្រោយអឺអាហ្នឹងយើងត្រូវចឹងត្រូវចេះខឹងខ្លួនឯងខឹងមួយទៀតយីចឹងក៏ប្រភ្លើដែរអញល្ងងដែរអញឈប់ធ្វើល្ងងទៀតរៀនឲ្យចេះមើលកុំឲ្យល្ងងនេះអាខឹងទាំងអស់ហ្នឹងមកវាខឹងចម្រើនមិនមែនតែខឹងឲ្យតដាឆ្លោះគ្នាទៅរករឿងគ្នាអាហ្នឹងអត់ទេធ្លាក់នរកខឹងធ្វើម៉េចរកវិធីមិនទេលោកតាលោកតាខឹងដងទឹកឲ្យពេញពីងបានឈប់ខឹងទៅពីងពេញទឹកអស់បានទឹកប្រើណែលោកតាខឹងខឹងទៅពុះអស់ទុកកោដុតបើខឹងងាប់ហើយដុតអស់ក្នុងត្មងចំណេញបាច់ទៅទិញអស់មកឲ្យខឹងឲ្យមានប្រយោជន៍អាខឹងឲ្យមានប្រយោជន៍ចឹងមើលក៏មកខឹងឲ្យបំផ្លាញខ្លាចជាងគេបំផុតណាអាខឹងបំផ្លាញខ្លួនឯងបំផ្លាញអ្នកដតីអាហ្នឹងខឹងធ្លាក់នរកយល់ទេប៉ិនបើខឹងហើយជំរុញខ្លួនឯងឲ្យល្អឲ្យប្រសើរកាន់តែខ្លាំងលើសដើមអាហ្នឹងគឺខឹងខឹងចុះយល់ទេចឹងខឹងឲ្យកាន់តែច្រើនខឹងក្រខំរកស៊ីឲ្យមាននេះអាហ្នឹងខឹងចំណេញមិនមែនខឹងក្រឲ្យតែចំណែនអ្នកមានមួយជាតិហ្នឹងមិនបាច់រកមានឃើញវានៅតែក្រហ្នឹងឯងយល់ទេចឹងនឹងយើងខឹងឲ្យវាចម្រើនទៅកុំមកខឹងរឿងអត់ប្រយោជន៍នឹងបើសិនជាយើងចង់ចេះខឹងហើយបើចង់រងាប់ខឹងសួរតែព្រះអង្គមេតលោកស្លាប់គេជេរលោកឲ្យរងាប់ស្រួលហើយថ្ងៃវគ្គមុនលោកនិយាយដែរគេថាជេរតាតងោអត់ស្ទាបសក់ឯងអត់សក់មិនមែនតងោមិនចាំបាច់ខឹងអីគេតែវាចង់វិធីដោះស្រាយស្រួលចឹងវាសំខាន់លើផ្លូវចិត្តរបស់យើងហ្នឹងណាមនុស្សយើងហ្នឹងចាំអាផ្លូវចិត្តហ្នឹងគឺសំខាន់យល់ទេចឹងឥឡូវធាតមិញយល់ណាធាតតេជោមួយទៀតលក្ខណៈសន្តានរបស់សភាវៈមិញនិយាយពីលក្ខណៈដែលប្រកបនៅក្នុងតួខ្លួនឥឡូវនិយាយពីសភាវៈប្រកបគឺក្តៅក្តៅហ្នឹងគឺវាមិនមែនក្តៅទេអាមិញហ្នឹងវាក្តៅជាប្រចាំមិញហ្នឹងអាការរៀបរាប់របស់គ្រូមិញណាដល់តែសភាវៈនេះមានន័យថាដល់តែចម្រើនបានវាកើតវាខុសគ្នាត្រង់ហ្នឹងគ្រូចង់បញ្ជាក់ថាខុសគ្នាត្រង់ហ្នឹងដល់តែយើងបដិបត្តិធម៌បានវាកើតបើអត់បដិបត្តិទេវាអត់កើតទេអាសភាវៈហ្នឹងណាយល់ទេហ្នឹងហើយខុសគ្នាត្រង់ហ្នឹងមួយទៀតវាយោធាតទី4វាយោធាតទី4វាយោធាតបក់ផាត់កម្រើកហ្នឹងគឺជាលក្ខណៈសភាវៈ ដល់តែវាមានជាប្រចាំក្នុងកាយរបស់យើងវាមាន6ណាវាមាន6ប្រចាំក្នុងរូបកាយរបស់យើងជាប្រចាំថ្ងៃទី1ខ្យល់បក់ឡើងទៅលើខ្យល់បក់ទៅក្រោម2ណាខ្យល់បក់ក្នុងពោះបក់ក្នុងពោះវៀន4ណាបក់ក្នុងពោះបក់ក្នុងពោះវៀនអញ្ចឹង4ណាណាបក់តាមរាងកាយ5មួយទៀតខ្យល់ដង្ហើមចេញចូល6ណាអញ្ចឹងជាប្រចាំថ្ងៃហ្នឹងគឺ6ខ្យល់ហ្នឹងវាយោធាតមានប្រកបក្នុងរូបកាយរបស់យើងយល់ទេចឹងឥឡូវទៅ5អាកាសធាតុអាកាសធាតុមានន័យថាធាតុជាលំហឬក៏ជាចន្លោះចន្លោះក្នុងកាយរបស់យើងនេះមានអាកាសធាតុក្នុងហ្នឹងបើអត់អាកាសធាតុទេយើងប្រកាសជាមានបញ្ហាអាកាសធាតុវាសំចរនៅតាមណាខ្លះដែលឲ្យឈ្មោះថាអាកាសធាតុច្រមុះត្រចៀកភ្នែកមាត់អីទៀតរោមតាមស្បែកយើងហ្នឹងបើអត់មានអាកាសធាតុទេអត់បែកញើសចេញកើតទេព្រោះវាអត់មានចន្លោះត្រូវចេញមកយល់ទេចឹងអញ្ចឹងមានន័យធាតុជាចន្លោះចន្លោះក្នុងរូបកាយរបស់យើងអាហ្នឹងឲ្យឈ្មោះថាអាកាសធាតុគឺមានប្រកបក្នុងកាយរបស់យើងហ្នឹងកាយរបស់យើងមួយទៀតគេហៅអាកាសធាតុបែបលំហអាកាសធាតុបែបលំហនេះគឺវាកើតឡើងបានអាស្រ័យនឹងយើងចម្រើនធម៌បានកើតបើអត់ចម្រើនធម៌ទេអត់អត់ពាល់ត្រូវអាកាសធាតុនឹងទេយើងអាចឃើញអាកាសធាតុនឹងដោយបែបម៉េចដូចយើងចម្រើនអានាបានសតិរហូតដល់រលាយកាយយើងអស់ហើយសម្លឹងទៅក្រោមឃើញតែលំហតទេសម្លឹងទៅលើឃើញតែលំហតទេមើលក្នុងតួកាយរបស់យើងគ្មានអីទាំងអស់គឺមានតែអាកាសតទេអាហ្នឹងហើយគឺជាអាកាសធាតុនៅក្នុងសភាសភាវៈថ្ងៃនេះនិយាយលម្អិតរឿងធាតុបន្តិចដើម្បីឲ្យបានទៅរកទិសហើយនឹងតំបន់យល់ទេហ្នឹងគឺវាមានជាសភាវៈមានជាលក្ខណៈដែលមានក្នុងតួខ្លួនរបស់យើងហ្នឹងអាកាសធាតុយល់ទេអាងចូលដល់6អាងចប់ម៉ោងច្រើនហើយណែជក់ជក់ខានដេកពួនអស់និយាយយាយខ្លះស្ងាបដាបដានោះនិយាយខ្លះបរោះពេកប្រឈរយកងទៀត ហើយប្រឈរយកងជួយទប់ឲ្យខ្លាចដួលនិយាយយាយអញ្ចឹងធាតុទី6គឺវិញ្ញាណវិញ្ញាណធាតុវិញ្ញាណធាតុគឺធាតុសម្រាប់ដឹងរាល់ថ្ងៃហ្នឹងបើរូបកាយហ្នឹងអត់មានវិញ្ញាណធាតុនៅក្នុងហ្នឹងទេវាគ្មានដឹងអីទាំងអស់យល់ទេចឹងអញ្ចឹងវិញ្ញាណធាតុធាតុសម្រាប់ដឹងដឹងហ្នឹងវាមានដឹងតាមបញ្ចទ្វាដឹងតាមមโนទ្វានេះអាធាតុដឹងហ្នឹងវាមានពីរដឹងតាមបញ្ចទ្វាដឹងតាមមโนមโนទ្វាអាធាតុដឹងហ្នឹងនិយាយចេញជាពីរដែរដឹងតាមបញ្ចទ្វាគឺដឹងតាមផ្លូវភ្នែកគេហៅចក្ខុវិញ្ញាណធាតុបើសិនជាចក្ខុមើលទៅកាន់រូបបើគ្មានវិញ្ញាណសម្រាប់ដឹងទេអត់ដឹងថារូបនឹងស្រីប្រុសឆ្ងាយចិត្តល្អអាក្រក់ខ្មៅសបែបមិនបានទេអ្នកដឹងបែបអញ្ចឹងបានគឺវិញ្ញាណធាតុទាំងឯងសម្រាប់ដឹងយល់ទេបើអត់មានវិញ្ញាណក្នុងណាឥឡូវដូចកែវយិតឬក៏ទូរស័ព្ទយើងថតឃើញរូបមែនប៉ុន្តែមិនមែនទូរស័ព្ទអ្នកដឹងទេអ្នកណាអ្នកដឹងយើងហ្នឹងអ្នកដឹងទូរស័ព្ទមានដឹងថតប្រមាណប៉ុស្តិ៍ក៏ថតទៅវាមានថាអីវា តែយើងដែរអ្នកដឹងអូកែវយិតដែលយើងស្រោមចុះឡើងពហិចពហួមកែវយិតហ្នឹងវាបានតែពហិចពហួមហ្នឹងប៉ុន្តែអ្នកដឹងពហិចពហួមឆ្ងាយចិត្តអ្នកណាអ្នកដឹងវិញ្ញាណហ្នឹងយើងហ្នឹងអ្នកដឹងអញ្ចឹងរូបយើងកែវភ្នែកយើងត្រឹមតែការឃើញរូបប៉ុណ្ណឹងឯងប៉ុន្តែដឹងរូបនឹងល្អអាក្រក់ប្រណិតថោកទាបថ្លៃថ្លាបែបណាគឺវិញ្ញាណវិញ្ញាណធាតុដឹងតាមផ្លូវតិចឬសំឡេងឆ្ងាយចិត្តសំឡេងល្អសំឡេងមិនល្អពីរោះមិនពីរោះតិចអ្នកដឹងឬក៏វិញ្ញាណអ្នកដឹងវិញ្ញាណអ្នកដឹងតិចត្រឹមតែលឺទេប៉ុន្តែឲ្យដឹងវាអត់ដឹងទេយល់ទេចឹងច្រមុះក៏ចឹងដែរធំក្លិនអ្នកដឹងក្លិនហ្នឹងក៏អូបស្អុយគឺវិញវិញ្ញាណអ្នកដឹងវិញ្ញាណធាតុដឹងអណ្ដាតបរិភោគអាហារទៅផ្អែមសាបល្វីងជូរចត់ប្រៃមិនអណ្ដាតអ្នកដឹងទេគឺវិញ្ញាណអ្នកដឹងកាយយើងដែលក្តៅដែលត្រជាក់កាយអ្នកដឹងឬក៏វិញ្ញាណអ្នកដឹងវិញ្ញាណអ្នកដឹងកាយនឹងវាអត់ដឹងទេវិញ្ញាណអ្នកដឹងតាដឹងឈឺដឹងចុកដឹងចាប់ទាំងអស់នេះគឺវិញ្ញាណអ្នកដឹងតែដកតែវិញ្ញាណទៅគេយកទៅដុតយកទៅកប់ឃើញកាយនឹងវាអត់ដឹងទេក៏វិញ្ញាណអត់ដឹងផងរលត់បាត់ហើយអបន្តទៀតបន្ទាប់ពីហ្នឹងគេហៅបញ្ចទ្វាហ្នឹងអញ្ចឹងវិញ្ញាណដឹងតាមបញ្ចទ្វាមួយទៀតដឹងមโนទ្វាគេហៅធម្មធាតុវិញ្ញាណដឹងតាមមโนទ្វាគឺធម្មធាតុដែលទ្រទ្រង់ទុកនៅលក្ខណៈរបស់វិញ្ញាណហ្នឹងដើម្បីកំណត់ដឹងនៅសភាវៈលក្ខណៈដែលប្រកបនៅក្នុងខណ្ឌ5ហ្នឹងវិញ្ញាណធាតុអញ្ចឹងវាដឹងតាមផ្លូវចិត្តហ្នឹងដឹងនៅសភាវៈធម៌ដែលកើតឡើងមិញវាដឹងខាងក្រៅដល់មโนវិញ្ញាណធាតុនេះគឺដឹងតាមផ្លូវចិត្តយើងអង្គុយធម៌ហ្នឹងដឹងតាមផ្លូវកាយផងដឹងតាមផ្លូវចិត្តចិត្តផងអាដឹងតាមផ្លូវកាយគេហៅដឹងតាមបញ្ចទ្វាយល់ទេដឹងតាមផ្លូវចិត្តគេហៅដឹងតាមមโนមโนទ្វាអញ្ចឹងក្នុងខ្លួនយើងមានណាមែនទេអាប៉ុន្តែឥឡូវយើងនៅសភាវៈដែលពាល់ត្រូវចាសសូមអនុមោទនា។